ដែលបានដាល់ឲ្យមនុស្ស២នាក់ស្លាប់និង២២នាក់ទៀតរងរបួស មនុស្សមួយក្រុមបានបាញ់ប្រហារនៅក្លឹបកំសាន្តមួយកន្លែងក្នុងរដ្ឋ្លរីដាសហរដ្ឋអាមេរិកកាលពីថ្ងៃអាទិត្យដោយបានសម្លាប់មនុស្ស២នាក់និងយ៉ាងហោចណាស់មនុស្ស២២នាក់ទៀតបានរងរបួសខណៈនគរបាលកំពុងស្នើដល់សាធារណជនឲ្យជួយស្វែងរកជនដែលបានបាញ់ប្រហារនោះស្នងការនគរបាលទីក្រុងម៉ៃអាមីបានឲ្យដឹងថានៅយប់រំលងអាធ្រាត្រថ្ងៃអាទិត្យមានរថយន្តពណ៌សមកនីសានមួយគ្រឿងបានបើកសម្ដៅទៅកាន់សាលពិធីជប់លៀងហើយមនុស្ស
ដែលសាក្របកំភ្លើងនិង២នាក់ទៀតបានស្លាប់នៅនឹងកន្លែងកើតហេតុតែម្ដងយ៉ាងណាមិញកម្លាំងនគរបាលកំពុងស្នើសុំដល់សាធារណជនឲ្យជួយស្វែងរកជនដែលបានបាញ់ប្រហារនោះដើម្បីយកទៅប្រន្ទាទោសតាមផ្លូវច្បាប់ពីនាងខ្ញុំស្រីនិតដេតហាមញូស